មានសំណួរមួយបានធ្វើការសាកសួរថាបើសិនជាភិក្ខុសង្ឃលោកដាក់ស្នេហ៍ឲ្យស្រីបានទៅមនុស្សប្រុសឬក៏ដាក់ស្នេហ៍មនុស្សប្រុសឲ្យបានទៅមនុស្សស្រីឬក៏និយាយពាក្យពេចន៍ដឹកនាំគេបានគ្នាជាប្តីជាប្រពន្ធជាគូសង្សារឬក៏ជាសហាយអីហ្នឹងណាតើលោកមានអាបត្តិដែរឬទេចម្លើយហើយគឺមានអាបត្តិនោះហើយបើសួរថាត្រូវអាបត្តិអីឆ្លើយតាមសំណួរដើមបើសិនជាលោកដាក់ស្នេហ៍លោកកាត់នៅក្នុងអាបត្តិនេះណាស្នេហ៍នៅក្នុងទេតិឆានវិជ្ជាគឺត្រង់អថាបនៈដែលហៅថាមុនអថាបនៈហ្នឹងគឺសំដៅដល់មុនអឋានការបទុនចិត្តការចងចិត្តការតេចិត្តការធ្វើឲ្យមានឫទ្ធិអំណាចអញ្ចឹងនៅក្នុងវិន័យលោកសំដែងថាភិក្ខុសាមណេរមិនគួររៀននៅទេតិឆានវិជ្ជាទេណាពាក្យថាទេតិឆានវិជ្ជាមិនមែនជាវិជ្ជារបស់សតេតិឆានឬក៏ពពួកទេតិឆានទេទេតិឆាននៅក្នុងទីនេះសំដៅដល់ការទៅតឹងមានន័យថាវិជ្ជាណាដែលខាត់នៅផ្លូវសួរនឹងព្រះនិព្វានវិជ្ជាទាំងអស់នោះលោកហៅថាទេតិឆានវិជ្ជានៅក្នុងទេតិឆានវិជ្ជាភិក្ខុរៀនខ្លួនឯងក្តីបង្រៀនគេក្តីព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាត្រូវអបត្តុគតហើយបើសិនជាករណីភិក្ខុយកទៅទេតិឆានវិជ្ជាណាមួយនៅក្នុងចំណោមណាទេតិឆានវិជ្ជាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានបញ្ញត្តិហាមទៅអនុវត្តបែបជាមច្ឆាជីវៈមានន័យថាចិញ្ចឹមជីវិតនឹងតាមផ្លូវខុសអំពីច្បាប់ធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធគឺកាត់តាមអបត្តិនៃទេតិឆានវិជ្ជាមួយមួយបើសិនជាករណីថាទេតិឆានវិជ្ជានឹងអាចសម្លាប់គេបានហើយភិក្ខុនឹងយកទៅបប្រតិបត្តិដើម្បីសម្លាប់មានមនុស្សអីចឹងចុះភិក្ខុនឹងរាប់ដោយអបត្តិបរាជិកហើយបើសិនជាយកមុននឹងដូចជាអថាបនៈណាមុនអឋានយកទៅដាក់ស្នេហ៍បទុនចិត្តនេះនេះនោះអានឹងគឺបើសិនជាដាក់មនុស្សស្រីបានមនុស្សប្រុសអានឹងរាប់ចូលនៅក្នុងអបត្តិសង្គតិសាសតេតិឆានវិជ្ជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាតេតិឆានវិជ្ជានាមយ៉ាងកញ្ចិពីហេតកាំងអនត្ថសង្ឃតាំងចំណេះណាមួយជាខាងក្រៅដែលមិនប្រកបទៅដោយប្រយោជន៍ចំណេះនោះឈ្មោះថាតេតិឆានវិជ្ជាប្រយោជន៍ក្នុងទីនេះប្រយោជន៍ដល់សួរនឹងនិព្វាននឹងឯងដែលព្រះសម្មាសម្ពុទ្ធទ្រង់ហាមតេតិឆានវិជ្ជានឹងគឺជាណាវិជ្ជាដែលសំដៅដល់ការសម្លាប់ការបៀតបៀនអ្នកដតីដែលធ្វើឲ្យអ្នកដតីដល់នៅសេចក្តីទុក្ខទោសជាដើមណាគឺមានដូចជាហដ្ឋិសបៈមានវិជ្ជាដែលប្រកបទៅដោយតម្រៃអសសបៈវិជ្ជាសេះរដ្ឋសបៈវិជ្ជារដ្ឋធនុសបៈវិជ្ជាធ្នូនិងថរុសបៈវិជ្ជាដាវអថាបនៈមុនអថាបនៈហ្នឹងគឺសំដៅដល់មុនឋានការបទុនចិត្តការចងចិត្តការតេចិត្តការតម្លើងឫទ្ធិអំណាចខៃលនៈមុនកប់រូបទីញមោងណាឧបមាថាចង់ធ្វើបាបអ្នកណាមួយយករូបទីញមោងមកសូនហើយចាក់ដោយដាវដោយលំពេងដោយមជ្ឈលជាដើមហ្នឹងវស័យករណៈមុនគឺធ្វើឲ្យមានអំណាចសោសាបញ្ញមុនមុនគឺធ្វើឲ្យស្គមនិងអកតបយោគៈវិជាប្រកបទៅដោយឋានពឹសផ្សំឋានពឹសសម្រាប់មនុស្សអីហ្នឹងណាអញ្ចឹងនៅក្នុងរឿងភិក្ខុដាក់មនុស្សស្រីឲ្យបានមនុស្សប្រុសឬក៏យកមនុស្សប្រុសឲ្យបានមនុស្សស្រីក្នុងនាមជាប្តីក៏ដោយប្រពន្ធក៏ដោយជាគូសង្សារជាសហាយស្មន់ក៏ដោយភិក្ខុហ្នឹងគឺត្រូវអាបត្តិសង្គតិសេសតែការរៀនការបង្រៀនភិក្ខុគឺត្រូវអាបត្តិទុគតថែមទៀតនឹងនៅក្នុងរឿងការដែលភិក្ខុតាក់មនុស្សស្រីបានមនុស្សប្រុសហ្នឹង
បើនិយាយមកដល់ចំណុចពិខុដឹកនាំមនុស្សស្រីហើយបានមនុស្សប្រុសនៅក្នុងព្រះវិន័យបេដកភាគ2ត្រង់ទំព័រ132ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាអេវ៉ាញ្ចពនៈភិក្ខវេអ៊ីមហង្សខាបតេងឧទិស័យថាយោពនៈភិក្ខុសច្ចរតាំងសមាបច្ចយអតិយាវាបរិសមតង្គបរិសសវាអថៃមតង្គជាយន្តនេវាជារតនេវាអន្តមសោតាំងខនិកាយបិសង្គិរិសេសោតិដែលមានសេចក្តីជាខេមរៈភាសាយើងថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយត្រូវសម្ដែងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុណាមួយប្រព្រឹត្តនិយាយដឹកនាំគឺប្រាប់សេចក្តីប្រាថ្នាប្រុសដល់ស្រីក្តីប្រាប់សេចក្តីប្រាថ្នាស្រីដល់ប្រុសក្តីឲ្យបានគ្នាជាប្តីជាប្រពន្ធឬក៏ជាសហាយក្តីដែលហើយទៅសំបីតែស្រីដែលបរោះក៏បីទៅរួមអសធម្មមួយរំពេចនោះគឺត្រូវបាត់សង្គតិសេះស្រីដែលរួមអសធម្មមួយរំពេចនឹងសំដៅដល់ស្រីផ្កាមាសឬក៏និយាយចង់ទៅគឺស្រីដែលរស់ស៊ីផ្លូវភេទណាបើទោះបីជាស្រីដែលគេត្រូវការរួមដោយសបាយបែបលោកអីមកកណៈមកផ្លែតណានិយាយដឹកនាំឲ្យទៅបានមកផ្លែតហ្នឹងមិនមែនបានជាប្តីជាប្រពន្ធជាគូសង្សារអីជាប់លាប់ហ្នឹងក៏លោករាប់ជាអបັດសង្គតិសេះដែរព្រះសម្មាសម្ពុទ្ធព្រះអង្គប្រົບរឿងហ្នឹងបញ្ញត្តិសិក្ខាបទហ្នឹងគឺអាស្រ័យដោយឧទាយិភិក្ខុដែលលោកទៅស្ដីតដឹងកូនរបស់ប្រពន្ធហោរាណកូនកមុំប្រពន្ធហោរាដែលត្រូវពពួកសាវករបស់ជីវៈពួកសាវកជីវៈហ្នឹងគេមានកូនកំឡោះហើយទៅតដឹងកូនកមុំរបស់ប្រពន្ធហោរាហ្នឹងតែនាងហ្នឹងមិនព្រមឲ្យណាក្រោយមកក៏វិលត្រឡប់ទៅវិញទៅទេទៅអ្នកស្រុកគេសួរថាមកពីណាថាមកពីតដឹងកូនកមុំប្រពន្ធរបស់ហោរាណាកូនកមុំប្រពន្ធរបស់ហោរាតែគេមិនឲ្យអញ្ចឹងអ្នកស្រុកគេថាអូបើចង់ទៅតដឹងកូនពីណាមួយតលតែទៅតាកតងព្រះឧទាយិអោះលោកអាចស្ដីតដឹងឲ្យបានអញ្ចឹងពួកហោរាហ្នឹងក៏ទៅរកព្រះឧទាយិហ្នឹងទៅណាគេប្រគេនជាលុយជាកាក់ជាកហបណៈអីដល់លោកហើយលោកនឹងក៏ទៅនិយាយជាមួយនឹងប្រពន្ធហោរានឹងទៅថាំងលើកឲ្យទៅប្រពន្ធហោរាទេខ្ញុំក៏ណាមដែលស្គាល់ចរិតរឹកពីគេមកពីណាមានអតៈចរិតមាយាទយ៉ាងម៉េចខ្ញុំក៏ណាមដែលដឹងអញ្ចឹងខ្ញុំក៏ណាមមិនឲ្យទេព្រះទាយិនឹងបានប្រាប់ទេឲ្យទៅអាត្មាស្គាល់គេដែរណាប្រពន្ធហោរានឹងក៏មានការទុកចិត្តនឹងពាក្យរបស់លោកសង្ឃនឹកគិតថាលោកសង្ឃនិយាយពាក្យពិតមកពីលោករៀបរាប់ថាកូនគេល្អកូនគេមានអតៈចរិតសមរម្យមិនខ្ជិលច្រអូសជាអ្នកល្វាសល្វីមានប្រាជ្ញាអោហានសង្វាតព្យាយាមអញ្ចឹងនាងនឹងក៏បានប្រាប់ទៅថាអើលោកម្ចាស់ទៅប្រាប់គេឥឡូវឲ្យគេមកខ្ញុំនឹងលើកកូនកមុំឲ្យក្រោយពីលើកកូនកមុំឲ្យទៅណាពពួកសាវករបស់ប្រិយពាជក់នឹងយកកូនស្រីនឹងទៅបំរើនៅក្នុងនាមជាភរិយាបានតែមួយខែទេផុតពីនឹងមកគេបំរើដូចជាកញ្ចេះដាច់ថ្លៃទៅជាទាសីវិញនាងកូនប្រពន្ធហោរាដល់នៅសេចក្តីទុក្ខវេទនាប្រើអ្នកបម្រើឲ្យប្រាប់ម្ដាយថាឲ្យនាំខ្លួនទៅវិញគេធ្វើបាបខ្លួនណាស់គេមិនមែនយកមកបម្រើក្នុងនាមជាភរិយាទេគេយកមកបម្រើក្នុងនាមជាទាសីប្រាប់ម្ដាយម្ដាយមកដល់ផ្ទះរបស់ពួកប្រិយពាជក់ហ្នឹងហើយពេលដែលមកដល់ហ្នឹងក៏និយាយស្ដីគេថាទេយើងស្គាល់នាងឯងការអីក៏នាងនិយាយជាមួយយើងបានតែយើងស្គាល់តែលោកម្ចាស់របស់យើងឯងសំដៅដល់ទាយីម្ដាយរបស់នាងហ្នឹងក៏ទៅរកព្រះទាយីព្រះទាយីនឹងនិមន្តមកដល់ផ្ទះរបស់ពួកសុបរិភិជុពួកបរិភិជុសំទោសពួកបរិភិជុនឹងក៏ពោលទុះទេដៀលសពបែបសពយ៉ាងថាទេយើងមិនស្គាល់លោកឯងលោកជាសាមណៈប្រព្រឹត្តល្អតាមបែបសាមណៈទៅមិនត្រូវមកនិយាយរឿងប្តីរឿងប្រពន្ធគេដឹកនាំអ្នកនេះអ្នកនោះអីលោកមិនគួរក៏បីតលសោះនៅសងំឲ្យស្ងៀមទៅយើងមិនស្គាល់លោកឯងយើងស្គាល់តែស្ត្រីដែលជាប្រពន្ធហោរាទេតា
ចឹងព្រះទាយីនឹងក៏វិលត្រឡប់ទៅវិញទៅក្រោយមកគេនៅតែធ្វើបាបកូនរបស់ប្រពន្ធហោរានឹងដដែលនាងដល់ស្ដីទុកវេទនាប្រើម្រើទៅរកម្ដាយម្ដាយទៅរកឧទាយីដូចមុនឧទាយីថាទេអាត្មាទៅម្សាហើយគេមិនរីករាយគេមិនជ្រះថ្លានឹងអាត្មាទេអាត្មាអត់ទៅទេនាងទៅខ្លួនឯងទៅក្រោយមកប្រពន្ធរបស់ហោរាក៏ពូលទុះតេះដៀលរហូតដល់ទៅប្រើពាក្យជាភាសាខ្មែរយើងអាចហៅថាដាក់ទំនាយណាថាកូនរបស់ខ្ញុំដល់នៅស្ក្តីទុកលំបាកក្រីក្រតោកយ៉ាគេព្រឿគេប្រើដូចជាទាស័យដាច់ថ្លៃយ៉ាងណាសូមឲ្យលោកម្ចាស់ឧទាយិដល់នៅស្ក្តីលំបាកវេទនាដល់នៅភាពក្រីក្រតោកយ៉ាដល់នៅអត្តភាពជាទាស័កដាច់ថ្លៃយ៉ាងដូច្នោះដែរមែនតែម្ដាយទេសូមបីតែកូនរបស់ប្រពន្ធហោរានាងដែលទៅធ្វើប្រពន្ធគេនោះក៏ដាក់ទំនាយព្រះឧទាយិដែររហូតដល់ស្រីស្រីពេញក៏ដាក់ទំនាយព្រះឧទាយិដែររឿងនឹងលេចឮទៅដល់ពួកភិក្ខុសង្ឃណាពួកភិក្ខុសង្ឃក៏យករឿងនឹងទៅប្រាប់ព្រះសម្មាសម្ពុទ្ធទើបព្រះអង្គទ្រង់បញ្ញត្តិនៅសិក្ខាបទហ្នឹងអញ្ចឹងភិក្ខុសង្ឃនៅក្នុងពុទ្ធសាសនាมันអាចទៅតកតងមនុស្សស្រីបាននោះប្រុសតកតងមនុស្សប្រុសបានមនុស្សស្រីទេបើទោះបីជាបងប្អូនខ្លួនឯងក៏ដោយឪពុកម្ដាយខ្លួនឯងក៏ដោយសាច់ញាតិខ្លួនឯងក៏ដោយក្នុងវិន័យហ្នឹងគឺមានការហាម5ណាលោករាប់រហូតដល់ទៅថាតកតងគេបានគ្នាមួយផ្លែតហ្នឹងដូចជាសក្តីដែលបានសំដែងមកខាងដើមគឺសំបីតស្អីដែលបរោះក៏បីទៅរួមអសធម្មតាមួយផ្លែតហ្នឹងក៏លោកមកឲ្យធ្វើការតំណាក់តំណងដឹកញីពិសីឈ្មោះដែរសូមឆ្លើយត្រឹមប៉ុណ្្នឹងសូមអនុមោទនាបាទ